បាទសួស្តីអ្នកនរគ្នាក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបន្តទៀតទាក់ទងទៅនឹងអឺចំណុចទី2គឺសិក្សាអំពីផ្ទាំងកម្មវិធី Microsoft Word ខ្ញុំត្រូវការបើកនៅកម្មវិធី Microsoft Word ហើយនៅពេលនេះគឺយើងជ្រើសនៅទីនេះសម្រាប់ការបង្កើតនៅឯកសារថ្មីរបស់យើងណាបាទនេះគឺជាផ្ទាំងកម្មវិធីអឺ Microsoft Word ណា បាទនេះដំបងគឺវាបង្ហាញបែបនេះព្រោះតែដោយសារគេបានកំណត់ពីមុនឥឡូវយើងគិតមើលពីខាងលើទៅមុនជឹងផ្នែកខាងលើនេះបាទនេះឃើញនេះខាងនេះគឺបន្ទំនៅការបញ្ជាខាងលើនេះគឺយើងហៅថា Quick Access Toolbar នៅក្នុង Quick Access Toolbar ហ្នឹងគឺយើងសម្រាប់ធ្វើការ បញ្ជាផ្សេងផ្សេងដូចជាមួយនេះគឺយើងត្រូវការ save នៅឯកសារបាទហើយនេះតើតើទៅនឹងការ print preview ហើយនិង print បាទយើងក៏អាចបន្ថែមនៅការបញ្ជាផ្សេងទៀតនៅលើនេះផងដែរ អឺឧទាហរណ៍តែខ្ញុំចង់បន្ថែមអឺមុខងារមួយគឺ open មានន័យថាបើកនៅឯកសារអញ្ចឹងនៅពេលដែលយើងចុចនៅមុខងារនេះគឺយើងអាចទៅបើកនៅឯកសារផ្សេងទៀតបានយើងចង់ដោះពីវិញគឺយើងដោះធីកនៅលើនឹងវិញឬក៏យើងយកនៅ new មានន័យថាបង្កើតនៅឯកសារថ្មីអញ្ចឹងឯកសារយើងមានពីរនេះពីមុនគឺ document 1ហើយ document 2បាទហើយយើងក៏អាចអឺបន្ថែមនៅអឺប៊ូតុងសម្រាប់បញ្ជាយើងហៅថា comment បាទហើយយើងជ្រើសយកទីនេះ more comments យើងយើងជ្រើសយកការបញ្ជាណាមួយដែលយើង ពិន្ជិតយើងត្រូវការអញ្ចឹងយើងចុចទៅលើវាបាទរួចយើងចុចយើងពីថា add ជាងពេលនោះយើងទទួលបានកាບັນຊີមកហើយយើងអាចត្រូវការរំកើវាទៅលើឬមកក្រោមបាទរួចហើយយើងចុចយើងពីថា okay បាទនោះយើងនឹងទទួលបាន comment នេះមកបាទ អឺនេះយើងអាចចុចនៅទីនេះយើងអាច so below ribbon មានថាដាក់វានៅខាងក្រោមផ្ទាំងធំនេះហៅថា ribbon នេះឬចង់ដាក់នៅខាងលើវិញយើងជ្រើសយើង so above the ribbon បាទទីតាំងនឹងកន្លែងនេះគឺជា title bar ប Hay... ាទមាននេះថាចំណងជើងនៃសัญลักษณ์កិច្ចការរបស់យើងប្រសិនបានសัญลักษณ์កិច្ចការរបស់យើងដាក់ឈ្មោះអ្វីផ្សេងគឺវានឹងបង្ហាញនៅលើនេះហើយនៅចំណែកនៅទីនេះតទៅទៅនឹងការបញ្ជាត្រង់នេះគឺមានថាយើង sign in ជាមួយនឹងកម្មវិធី Microsoft Word ហើយចំណុចកន្លែងនេះគឺយើងមាន3ទីមួយគឺ Auto hide ribbon បាទហើយយើងចុចនៅទីមនេះមកគឺយើងគិតថាការបង្ហាញឯកសារមួយយើងគឺបានធំជាងមុនបាទប៉ះសិនមកយើងចង់បង្ហាញរីបនឬក៏ផ្ទាំងដែលតុកតណ្ដោយការបញ្ជាជាច្រើននោះគឺយើងគ្រាន់តែចុច mouse ឆ្វេងនៅខាងលើហ្នឹងមកគឺវានឹងមបង្ហាញប៉ុន្តែនៅពេលដែលយើងទូកាចុចនៅលើឯកសារយើងវិញពេលនោះវានឹងបាត់មានលេខថាវា auto បាទ អូតូលក្ខនឹងបង្ហាញបើសិនបើសិនមកយើងជ្រើសយកខាងក្រោមនេះគឺម្នាក់ថា so tab so tab នេះគឺគឺឈ្មោះអឺ tab នីមួយៗនេះមាន tab home tab file insert design <initiatives> ជាដើមបាទអញ្ចឹងមកយើងចង់អឺជ្រើសការបញ្ជីច្រើនទៀតយើងអាចចុចនៅលើ tab ហ្នឹងនោះយើងនឹងឃើញការបញ្ជីជាច្រើននៅលើនេះ បាទចំណាយនៅទីនេះគឺមន័យថា so tab ហើយនិង comment ចឹងមន័យថា so ទាំងអស់ so ដោយទម្រង់ពីមុនណាបាទចំណាយប៊ូតុងនេះគឺហៅថាเอ่อ minimize ចឹងទៅពេលដែលយើងចុចវាពេលនោះเอ่อទាំងកម្មវិធីយើងនឹងលាក់ មកនៅលើរបាខាងក្រោមនេះហៅថាថាស្បាដោយសារតែវាមាន2ឯកសារដូច្នេះខ្ញុំបတ်មួយចោះជើងឯកសារមិនដែលយើងបានមីនីម៉ាយនេះគឺវានៅលាក់នៅលើថាស្បានេះណាជិចង់មហាមួយវិញយើងចុចនៅលើនឹងមកគឺវានៅមហាមួយវិញហើយចំណាយនេះគឺ ជ so ាប៊ូតុង restore down restore down ហ្នឹងគឺជាប៊ូតុងមួយសម្រាប់បង្រួមផ្ទាំងកម្មវិធីឲ្យទៅជាមុនបាទអញ្ចឹងនៅពេលដែលយើងចុចម្ដងទៀតវានឹងពង្រីកឲ្យធំលើដើមវិញយើងក៏អាចធ្វើការបង្រួមផ្ទាំងកម្មវិធីនេះដោយមិនចាំបាច់ចុចនៅលើប៊ូតុងនេះទេគឺយើងគ្រាន់តែចុចមួយឆ្វេងឲ្យជាប់បាទនៅលើរបាខាងលើ បាទចុចម៉ៃឆ្វេងឲ្យជាប់រួចចាប់អូសវាមកខាងក្រោមបន្តិចនោះយានគឺថាផ្ទះកម្មវិធីនឹងបងរួមហើយបើយើងចង់ពង្រីកឲ្យពេញវិញយើងមិនចាំបាទចុចនៅទីនេះក៏បានយើងគ្រាន់តែចុចម៉ៃឆ្វេងឲ្យជាប់រួចអូសវាទៅខាងលើវិញនោះវានឹងធំដូចដើមបាទចំណែកប៊ូតុងមួយនេះគឺយើងដឹងហើយគឺ មិនត້ອງ close សម្រាប់បတ်នៅកម្មវិធីមជ្ឈមមកដល់ផ្នែកខាងក្រោមនេះគឺជា tab ឬក៏យើងហៅថា menu bar គឺវាទុកនៅការបញ្ជាឬក៏ comment ជាច្រើន comment មិនន័យថាការបញ្ជាបាទមានដូចនេះដាក់អសដិតនៃដាក់បន្ទាត់ ពីក្រោមជាដើមដាក់ពណ៌អសដាក់អីជាដើមណាមាន insert បញ្ចូលនៅរូបភាពបញ្ចូលនៅសេបយើងចង់យកសេបមកគੁੱះអីជាដើមបាទ smart art screenshot ជាដើមណាឬជា design layout សម្រាប់កំណត់ទំហំស្លាកជិះកា reference uh, mailing review ជាដើម បាទចំណែកនេះវិញបាទដែលយើងឃើញនេះគឺជាបន្ទាត់ចឹងបន្ទាត់នេះគេហៅជាภาษาអង់គ្លេសថា ruler ចឹង ruler នៅទីនេះបើសិនជាកម្មវិធីរបស់អ្នកនរគ្នាអត់ឃើញមានទេយើងអាចបង្ហាញវាបានដោយចូលទៅលើ tab view រួច tick នៅត្រង់ ruler មាន tick កន្លែង grid line គឺវាចេញ អកឡាបែបនេះបាទនេះសម្រាប់ navigation pane នេះសម្រាប់ឱ្យយើងមើលនៅព័ត៌មានផ្សេងផ្សេងដូចជាចំនួនតពរឱ្យច្បាស់បាទចឹងមកយើងដោះធីកវានឹងបាត់នៅ ruler ហ្នឹងហើយណា ruler ហ្នឹងគឺទុនតីវាសម្រាប់បង្ហាញអឺឬកំណត់ទំហំ ប្រវែងនៃស្លាកកិច្ចការរបស់យើងបាទពីតាមស្លាកកិច្ចការរបស់យើងនៅទីនេះគណាត់វាត្រង់នេះ0 1 2 3 4 5រហូតដល់19សង់ទីម៉ែត្រចឹងតែនេះហើយយើងក៏អាចដកគណាត់នៅលើនេះបានហើយយើងចូលទៅអឺ Tab File រួចជ្រើសរើស option ឬជ្រើសរើស here advanced ហើយយើង scroll វាមកខាងក្រោមបាទបាញ់ scroll ចុះក្រោមមកហើយយើងមើលត្រង់កន្លែងនេះ display ជួយនេះយើងអាចដាក់ទីជា inch ឬក៏ centimeter ឬក៏ millimeter point pixels ជាដើមណាអញ្ចឹងខ្ញុំជ្រើសខ្ញុំ ចង់បាននៅសង់ទីម៉ែត្រយើងដាក់សង់ទីម៉ែត្រចុចអូខេតើទិដ្ឋភាពតើខាងនេះដែលយើងឃើញនេះគឺគេហៅថា scroll bar scroll bar នេះជាទូទៅគឺមានតែមួយទេប៉ុន្តែបើសិនបើយើងធ្វើការពង្រីកនៅឯកសារយើងហើយយើងចុចនៅទីនេះឬយើងចុច control ជាប់ឬចុច បងយើងប្រើម៉ៅម៉ៅដែលដោតខ្សែហ្នឹងគឺមានកងសម្រាប់បវរហ្នឹងចឹងយើងបវរកងហ្នឹងទៅនោះយើងនឹងអាចទ្រីកទម្រុមខ្សែយើងបានហើយណាទ្រីកព្រមកាមើហ្នឹងឲ្យធំឬតូចតាមរ່ວមការរបស់យើងចឹងនឹងពេលដែលយើងពង្រីការមើខ្សែរបស់យើងនឹងឲ្យធំ នោះយើងនឹងទទួលបានអឺ scroll bar មួយទៀតបាទនេះយើងអាចអឺបញ្ជាវាបាទមើលពីឆ្វេងទិសស្ដាំឬក៏ពីលើមកក្រោមគឺយើងអាចបញ្ជាបានតាមតម្រូវការយើងអាចពង្រីកពង្រួមនៅទីនេះបានណា ក្លាយនេះយើងអាចជ្រើសរើសដំឡៃដែលសម្រាប់មើបាទអានេះគឺ2% 100%បាទយីជាដើមណាអឺចឹងអឺចូលមកដល់របាខាងក្រោមនេះគឺគេហៅថា state ther បាទជា state ther ហ្នឹងសម្រាប់បង្ហាញនៅពលរដ្ឋមានផ្សេងៗ អ uh, uh, so so no. uh, ឺដូចជាយើងប្រាប់វិញយើងដឹងថាអឺឯកសាររបស់យើងនេះ document 1ហ្នឹងគឺមានតែមួយពេចទេមួយពេចហើយ0 word មែនទេយើងអត់បានសរសេរអសអីទេចឹងវាចេញ0 word ហ្នឹងមិនសិនយើងធ្វើការសរសេរហើយយើងដក clear សរសេរអីទៀតនោះអឺកម្មវិធីនៅមហាពេជ្រយើងថាយើងបានសរសេរចំនួន2ពាក្យ បសិនយើងលុបចេញវិញយើង0ពាកណាហើយយើងសរសេរនេះអឺអឺយืนសរសេរជាភាសាឲ្យគឺវាបង្ហាញតាមនឹងបសិនយើងបាទសិនយើងចង់សរសេរជាខ្មែរនៅនៅទីនេះនឹងប្រាប់យើងថាខ្មែរណា បាទហើយកន្លែងនេះសំខាន់ទេហើយតើតឹងនឹងចំណុចកណ្ដាលនេះគឺតើតឹងតឹងកន្លែងនេះសម្រាប់យើងសរសេរនៅអសចឹងញាយសរសេរអសនៅទីនេះបានណាមកបើសិនយើងសរសេរច្រើននោះតម្ពរនឹងធ្វើការធ្លាក់មកក្រោមតិចអរថតខ្ញុំមានតម្ពរច្រើននោះយើងឃើញដែរ យើងបញ្ជា scroll បានសម្រាប់មើលបានថាយើងចង់មើលទៅតំព័រណាតំព័រណានោះយើងនឹងងាយស្រួលក្នុងការមើលដោយយើងបញ្ជានៅទីនេះហើយនៅទីនេះគឺនៅកន្លែង stepper bar នេះនឹងធ្វើការប្រាប់ពរមានយើងថាអឺមាន4តំព័រដោយយើងកំពុងធ្វើការនេះនៅតំព័រទី1ណាហើយមួយពាក្យ